គិតរឿងនោះវាខុសតាំងពីដើមទីនឹងបាត់ទៅហើយចាំដូចទៅតាមដានស្ដាប់អមិនទៅកើតទៀតណារបៀបនៃការតាមដានចិត្តយកស្អីទៅតាមដានចិត្តហើយចិត្តនឹងជារបស់អ្នកណាណាគ្រប់គ្នាកំពុងថាចិត្តនឹងជារបស់ខ្លួនឯងដោយមិនបានឆ្ងល់ថាទេបើចិត្តរបស់ខ្លួនឯងមិនក៏យើងគ្រប់គ្រងចិត្តវាមិនបានព្រោះវត្ថុអីក៏ដោយតែរបស់ខ្លួនឯងម៉ូតូរបស់ខ្លួនឯងក៏ដោយដែលយើងកំពុងប្រើយើងកំពុងបើកក្នុងល្បឿនលឿនបើវាជារបស់យើងយើងអាចបញ្ជាវាឲ្យយឺតអាហ្នឹងជារបស់យើងឲ្យយល់ចេះអ្វីដែលមិនមែនជារបស់យើងយើងមិនអាចទៅគ្រប់គ្រងវាបានយើងមិនអាចបញ្ជាវាបានទេអឺអញ្ចឹងត្រូវរៀនឆ្ងល់រៀនសួរខ្លួនឯងថាទេចិត្តនេះដូចមិនមែនចិត្តរបស់អញទេបែអាចិត្តនឹងវារុញយើងឲ្យធ្វើរឿងមួយដែលខុសនៅក្នុងផ្លូវទុច្ចរិតធម្មជាតិបញ្ញារបស់ខ្លួននេះបានចង្អុលប្រារណខុសកុំទៅតាមចិត្តហ្នឹងណាចិត្តហ្នឹងគឺជាចិត្តរបស់ចិត្តសឹកទាំង26រូបដែលវាឈរកាន់នៅធម្មពលខ្មៅតែហ៊ានទៅលងទៅតាមវាអ្នកឯងច្បាស់ជាអន្តរាយដោយសារចិត្តអស់ហ្នឹងហើយបញ្ញាឲ្យដឹងទាំងអស់ពួកយើងរាល់ថ្ងៃហ្នឹងតែយើងទេដែលចោះចាញ់នៅអាចិត្តសឹកមួយរូបដែលមានឈ្មោះថាលោភៈណាអឺអាលោភៈនឹងឯងដែលវាបញ្ជាឲ្យរូបមួយទៀតឈ្មោះវិជ័យកឆានោះឲ្យយើងគិតរវើរវាយសង្ស័យស្រេកឃ្លានមិនចេះអប់មិនចេះហើយជំរុញទៅឲ្យកាមឆន្ទៈនឹងរលឹកឃើញតែរឿងដែលស្រេកឃ្លានគ្មានទីបញ្ចប់ហ្នឹងឃើញទេហ្នឹងសំខាន់ណាស់ហើយទៅធ្វើម៉េចដើម្បីយកឈ្នះចិត្តទាំង89ដួងនិងរូបចិត្តសឹកទាំងឡាយដែលមាននៅក្នុងខ្លួនស្រេចហើយហ្នឹងយកអីទៅទប់ឈ្នះវាគឺមានតែពឹងធម្មជាតិទាំង7របស់ខ្លួនយើងទេធម្មជាតិដែលអាចជួយបានគឺមានតែធម្មជាតិប្រាណមួយតែប៉ុណ្ណោះធម្មជាតិប្រាណដែលគេហៅថាសង្ខារធម៌ណាធម្មជាតិប្រាណនឹងប្រាណនឹងប្រែថាខ្យល់ប្រព័ន្ធកលបៈខ្យល់ល្អិតប្រកបដោយសិលបរិសុទ្ធប្រកបដោយសិលអូមណាអានឹងឲ្យយល់ចឹងណាដូចមនុស្សលោកយើងរាល់ថ្ងៃអញ្ចឹងនៅពេលណាដែលអឺមេដារបស់យើងមានទារកណាធម្មជាតិប្រាណរបស់មនុស្សគឺគង់នៅចំផ្ចិតរបស់មេដាហ្នឹងហើយនឹងធម្មជាតិប្រាណអញ្ចឹងនៅពេលណាដែលទារកមួយក៏ចាប់កំណើតនៅក្នុងផ្ទៃមេដាគឺគាត់បៀមតងផ្ចិតតងផ្ចិតរបស់មេដាហ្នឹងដែលគេហៅថាធម្មជាតិប្រាណហ្នឹងនៅពេលណាធម្មមេដារបស់ខ្លួនដកដង្ហើមចេញចូលហ្នឹងវាពាក់ព័ន្ធនឹងអាកន្លែងនោះកន្លែងផ្ចិតហ្នឹងកន្លែងដែលទារកហ្នឹងកំពុងតែបៀមតងផ្ចិតហ្នឹងដើម្បីបង្កើតឲ្យដោះដៃដោះជើងមានធម្មជាតិទាំងឡាយពីព្រោះធម្មជាតិប្រាណគឺជាធម្មជាតិមួយដែលប្រមូលផ្ដុំគ្រប់ធម្មជាតិទាំងអស់ឲ្យកើតចេញជារូបរាងបើសិនជាព្រលឹងចេតភូតរបស់យើងទាំង25នៅក្នុងខ្លួនវាបាត់បង់ច្រើនគេហៅថាព្រលឹងតូច19ព្រលឹងធំទាំង6វាបាត់បង់ច្រើនណាស់ណាមនុស្សងាយនឹងឆាប់ភ័យរន្ធត់ស្លន់ស្លោភ័ន្តភាំងលែងលែងលែងទ្រលសភាពការណាដែលកំពុងកើតបានហើយអានោះបានន័យថាយើងកំពុងតែបាត់បង់ព្រលឹងចេតភូតព្រលឹងតូច19ព្រលឹងធំទាំង6យើងច្រើនហើយអញ្ចឹងដើម្បីបង្កើនឲ្យព្រលឹងតូចព្រលឹងធំទាំង6ហ្នឹងដែលបាត់បង់ហ្នឹងត្រូវពឹងផ្អែកទៅលើធម្មជាតិប្រាណហ្នឹងតាមរយៈការចម្រើន សមាធិនៅពេលណាដែលចម្រើនសមាធិយើងត្រូវស្គាល់អំពីធម្មជាតិដួងចិត្តពីព្រោះធម្មជាតិដួងចិត្តនេះប្រៀបដូចជា manager អ្នកចាត់ចែងទូទៅអឺប្រៀបដូចជាកាពីតែនមួយដ៏ដ៏ឆ្លៀសវៃដែលឈរកាន់ពន្លឺសម្រាប់បំភ្លឺទៅដល់សមាជិកទាំង5នៅខាងក្រោមរបស់ខ្លួនឃើញទេដាប់ឲ្យយល់ណាពីព្រោះធម្មជាតិទាំង7ធម្មជាតិដែលខ្ពស់ជាងគេដែលមានឈ្មោះថាវិញ្ញាណហ្នឹងនឹងប្រៀបដូចជាថៅកែធំមួយអត់មានតួនាទីធ្វើអីទេពឹងផ្អែកទៅលើដួងចិត្តពឹងផ្អែកទៅលើធម្មជាតិបញ្ញាពឹងផ្អែកទៅលើធម្មជាតិសញ្ញាធម្មជាតិប្រាណធម្មជាតិចេតភូតនិងកាយនឹងហើយណាបើដួងចិត្តដែលប្រៀបដូចជាកាពីតែនហ្នឹងដូចជាអ្នកចាត់ចែងឈរកាន់នៅពន្លឺអឺគ្មានសមត្ថភាពខ្សោយពន្លឺនោះប្រកាសជាចិត្តទាំង121របស់ចេតសិកដែលមានរូប26រូបនៅក្នុងខ្លួនយើងហ្នឹងយកឈ្នះបានគ្រប់ពេលវេលាទាំងអស់ណាដូច្នេះហើយបានជាធម៌ព្រះគេឲ្យយើងដើម្បីបង្កើននូវធម្មជាតិរបស់យើងឲ្យឲ្យមានធាឲ្យមានកម្លាំងធាតុខ្លាំងមានពលឺដែកចាស់មានបញ្ចសិលទាំង5ដើម្បីផ្ដល់ទៅឲ្យដួងចិត្តនឹងកើតជាពន្លឺមួយបំភ្លឺលោកបំភ្លឺកាយរបស់យើងទាំងមូលទៅបានគឺត្រូវពឹងផ្អែកទៅលើធម្មជាតិប្រាណដើម្បីយកទៅទៅប្រមូលផ្ដុំអ្វីដែលបាត់បង់នឹងឡើងមកវិញវិធីនៃការវឹកហាត់មនោយទ្ធិដើម្បីឲ្យកើននៅឥទ្ធិពលមួយដ៏អស្ចារ្យតោងទៀមនៅក្នុងធម្មជាតិទាំង5ផ្ដល់ទៅឲ្យពន្លឺដួងច័ន្ទ។